បងមានអីថ្មីអត់ ថ្មីឥឡូវចាំមើលថ្មីមិនតោះរត់តាមកាមេរ៉ាប៉ូនចឹងសម្រាប់អ្នកដែលគាត់ share វីដេអូនេះ repost វីដេអូនេះទិញ keyboard នេះមួយខ្ញុំនឹង free តំណប់ mouse នេះបោះម៉ងកាហ្មងចឹងយើងទិញ keyboard free តំណប់ mouse តំណប់ mouse នេះថ្លៃណាតំណប់ mouse នេះគឺ5 10ដុល្លារ size ធំចឹងឥឡូវយើងមកមើលរូបរាង keyboard ហ្នឹងវារបៀបម៉េចវាពិសេសម៉េចឥឡូវមកមើលណែហេការវិខ្ចប់មិនដែរ អែម អូមានរូបមនុស្សស្រីនេះមើលអានេះជាប្រភេទ keyboard គេហៅថា100%ពេញដូរបាននេះ switch ពណ៌ស្វាយដូរគ្រាប់នឹងបានទៀតហើយជាប្រភេទពួក gasket ហើយមើលសលេងហើយវាជាប្រភេទ 3 mode មានន័យថាយើងអុយណាណានេះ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 ប្រើ wireless ក៏បានប្រើ Bluetooth ក៏បានហើយបើកណាណាចេះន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 េះហឹមកាប៉ាធ្វើលេងហ្នឹងណាហើយ RGB វាជាប្រភេទ per key OK មាន LCD នៅនេះទៀតចំយ៉ាណែមានថ្ងៃខែមានអីត្រឹមត្រូវហើយយើងពវល់បាននេះឃើញទេយើងចង់សេរី language ក៏បានយើងចង់សេរី brightness សេរី effect color អីនេះយើងចុចពងមក effect ចាំមើលដូរ effect ឃើញទេឃើញទេចង់ដូរ mode អីដូរច្រើន mode មែនតើហេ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 ឡយហេឡយអត់ លុយ ចឹងសម្រាប់គ្នាយើងដែលគាត់ share វីដេអូនេះ repost វីដេអូនេះខ្ញុំនឹងធ្វើ promotion គឺ free ជូន mousepad នេះនៅពេលអ្នកនរទិញ keyboard មួយនេះអរគុណ។